សូមអរគុណយ៉ាងខ្លាំងចំពោះការចូលរួមរបស់លោកស្រីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីលោកនាងកំពុងតាមដានទស្សនានៃការផ្សាយផ្ទាល់របស់លោកកញ្ញាតូតូស៊ីតិនក៏ដូចជាលោកអ្នកដែលកំពុងតាមដានទស្សនានៅលើហេកប៉ុស្ថានទូតូស៊ីតិនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកនាងមកកាន់កម្មវិធីបាទនៃការឈ្នះប្រាក់សុទ្ធចំនួន ចាក់ថ្ងៃគឺជាថ្ងៃទី9កញ្ញាចាក់ដែលត្រូវនៅផ្ដល់ជាថ្ងៃដែលផ្ដល់សំណងជាបន្តជូនទៅដល់ជនរបស់យើងដែលនៅក្នុងថ្ងៃនេះចាក់ទឹកប្រាក់របស់យើងគឺមានចំនួន9មុនដុល្លារគឺចែកដល់មែនតើនៅក្នុងថ្ងៃនេះគឺជាថ្ងៃទី9ខែ9ហើយទឹកប្រាក់ក៏ចំនួន9មុនដុល្លារហើយអ្វីដែលកាន់តែពិសេសនៅក្នុងថ្ងៃនេះមុននឹងយើងចាក់ផ្ដល់សំណងជូនទៅដល់ជនរបស់យើងយើងក៏មានចាក់ក៏ផ្ដល់សំណងពាក្យជនរបស់
ានការចូលរួមយ៉ាងពិសេសពីអតីតជនសិក្ខាតរបស់យើងដែលគាត់នឹងផ្ដល់សំណាងនៅក្នុងថ្ងៃទី9ខែ9ដែលមានទឹកប្រាក់90000ដុល្លារនៅក្នុងថ្ងៃនេះជាបន្តទៀតព្រោះថាគាត់គឺជាអតីតជនដែលមានសំណាងបានឈ្នះទឹកប្រាក់80000ដុល្លារកាលពីថ្ងៃទី8ខែ8ហើយឥឡូវនេះចំថ្ងៃនេះរាត្រីនេះគឺថ្ងៃទី9ខែ9ទឹកប្រាក់90000ដុល្លារយើងចង់ដឹងថាតើគាត់អាចផ្ដល់សំណាងទៅកាន់បងប្អូនដែលជាអតីតជនរូបណាជាបន្តទៀតឬក៏អាចនឹងចំសំណាងគេថាផ្ទួនផ្ទួនចំខ្លួនឯងបាទអរគុណឥឡូវនេះចង់ឲ្យបង្ហាញពីចំណាប់អារម្មណ៍ដែលបានចូលរួមនៅក្នុងថ្ងៃនេះផ្ទាល់បាទអារម្មណ៍សប្បាយរំភើបជាខ្លាំងអូចាសប្បាយចិត្តរំភើបជាខ្លាំងចាហើយបងក៏ធ្លាប់មកចាមានកិច្ចសម្ភារជាមួយយើងក៏ឡងហើយម្ដងហើយចាឥឡូវនេះបងទទួលបានទឹកប្រាក់ចំនួន80000ដុល្លារហើយតើទឹកប្រាក់80000ដុល្លារដែលបងទទួលបានយកទៅហើយនោះចាបងបានបំពេញនៅក្តីសម័យរបស់បងចាហើយឬនៅបានហើយបងចាអ្វីខ្លះឲ្យបច្ចៈជូនបងប្អូនរបស់យើងតិចទៅនឹងទិញដីនឹងធ្វើផ្ទះចាហើយនឹងទិញសល់លុយទិញគ្រឿងថែមដើម្បីកាត់អន្ទុតរកស៊ីបន្តទៀតចាពិសេសមែនតើអញ្ចឹងទឹកប្រាក់80000ដុល្លារនេះគឺគាត់បានយកទៅបំពេញនៅក្តីសម័យរបស់គាត់ចារួចជាស្រេចហើយនៅឡើយតែជនរបស់យើងដែលរួមចាបានចូលរួមក្នុងថ្ងៃនេះផ្ទាល់ចាគឺពិតជាចង់បានទឹកប្រាក់ដ៏ចាស់សធពីកម្មវិធីរបស់យើងដូចគ្នាចង់ឲ្យបងប្រុសចាបញ្ជាក់ពីវិធីសាស្ត្ររបស់ទទួលបានឱកាសឈ្នះនៅក្នុងកម្មវិធីរបស់យើងដូចជាបងប្រុសដែរបាទខ្ញុំមិនបងតេទៅ888តេទៅ84ដើមតេយកតែម្ដងមកបាទតេតែម្ដងអត់ចាំបាច់ផ្ញើសារខ្ជិលតេហ្មងបាទបាទផ្ញើសារក៏ផ្ញើដែរបងផ្ញើសារក៏ផ្ញើប៉ុន្តែវិធីសាស្ត្រងាយស្រួលគឺតេតេបាទតេងាយស្រួលជាងបាទអរគុណថាឥឡូវនេះទទួលបានទឹកប្រាក់ចំនួន80000ដុល្លារហើយទឹកប្រាក់ដែលទទួលបានគឺថាគ្រប់ចំនួនទាំងអស់ទេបាទគ្រប់បងបាទគ្រប់អត់មានដូចលើបងប្អូនខ្លះក៏ថាចេះខ្លាចខ្វះខ្លាចគេកាត់កម្រៃជាងសារអត់មានទេណោះអត់ទេបងបាទព្រោះចង់បញ្ជាក់ពីសម្ដីពិតរបស់ទេជនរបស់យើងផ្ទាល់តែម្ដងគ្រប់បងបាទគ្រប់ចំនួនគ្រប់ចំនួនបង80000គឺគ្រប់80000ចាអត់មានខ្វះកតុយអីទេអត់ខ្វះទេណា 100% តែម្ដងបាទចាអរគុណណាស់ហើយលោកលោកស្រីនេះកញ្ញាឥឡូវនេះចង់សួរទៅកាន់ទេជនរបស់យើងបន្តិចមានលួចគិតនៅក្នុងកូនចិត្តទុកជាមុនទេថាថ្ងៃនេះថ្ងៃទី9ខែ9ដែលមានទឹកប្រាក់រហូតទៅដល់90000ដុល្លារគិតថាសំណាងអាចនឹងកើតឡើងផ្ទួនសម្រាប់ខ្លួនឯងជាបន្តទៀតអត់មានលួចគិតទុកទេឬក៏ប៉ងទុកទេបាទគិតដែរបងថាប្រហែលជាអាចដែរបងប្រហែលជាអាចដែរព្រោះថាកាលពីថ្ងៃទី8ខែ8ទឹកប្រាក់80000ដុល្លារគឺបានកើតឡើងរួចហើយបាទឥឡូវនេះមកផ្ដល់សំណាងថ្ងៃទី9ខែ9ទឹកប្រាក់90000ដុល្លារទៀត90000ដុល្លារ90000ដុល្លារទៀតកាត់សូនច្រើនមែនទែនចាមិនធម្មតាចាអរគុណច្រើនចាហើយនៅក្នុងគណៈបណ្ឌិតជឿជាក់ថាបងប្អូនដែលកំពុងតាមដានទស្សនាគឺកំពុងតែទន្ទឹងរង់ចាំនៅក្នុងការផ្ទៀងផ្ទាត់ជាបន្តថាតើទឹកប្រាក់ចំនួន90000ដុល្លារនៅក្នុងថ្ងៃទី9ខែ9នេះនឹងអាចស្វែងរកឃើញអ្នកដែលមានសំណាងបានឆ្នះដែរទេដូច្នេះគណៈបណ្ឌិតសូមគ្រប់អញ្ជើញបងប្រុសផ្ទាល់ធ្វើការចាប់ដើមស្វែងរកនៅលេខដែលមានទាំង6ខ្ទង់បងលោកសានីកញ្ញាជាទីគោរពនិងជាទីមេត្រីឥឡូវនេះយើងកំពុងធ្វើការស្វែងរកនៅលេខសំណាងទាំង6ខ្ទង់ហើយបាទលេខសំណាងខ្ទង់ទី1បាទគឺមានលេខបាទសូមធ្វើការបញ្ចុះបាទបាទគឺលេខ1ចាលេខសំណាងខ្ទង់ទី2ចាគឺមានលេខចាស់គឺមានលេខ2លេខកូនសំណាងខ្ទង់ទី3បាទគឺមានលេខបាទគឺលេខ2ចាលេខកូនសំណាងខ្ទង់ទី4ជាបន្តចាស់គឺមានលេខចាស់គឺមានលេខ0លេខកូនសំណាងខ្ទង់ទី5បាទគឺមានលេខបាទគឺលេខ4ចានឹងសល់លេខកូនសំណាងខ្ទង់ចុងក្រោយដែលត្រូវជាមួយនឹងខ្ទង់ទី6ចាស់គឺមានលេខចាស់គឺមានលេខ9អរគុណណាស់លេខកូនសំណាងទាំង6ខ្ទង់នៅក្នុងថ្ងៃនេះយើងបានស្វែងរកឃើញហើយខ្ញុំបាទក៏សូមបញ្ជាក់ជូននៅលេខកូដសំណាងបាទទាំង6ខ្ទង់នេះទៅកាន់លោកអ្នកជាពិសេសគឺរាជសេខាទាំងអស់ដែលកំពុងតែធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងលទ្ធផលដែលយើងបានស្វែងរកឃើញលេខកូដសំណាងទាំង6ខ្ទង់នៅក្នុងថ្ងៃនេះរួមមានលេខ1លេខ2
lịch pí, lịch sốn, lịch bút, nâng lịch bạm bùn. Chà lịch có xâm năng tên bởi mùi tông cư dương bán xoay đồ cơ nhạc đồ chân này chia bắn tỏ sống thơ ca tạm đàn tạ xin thả tả. Lấy tù ra sắp đây lấy bởi mạng đề chương mà chắc lịch có xâm năng tên bởi mùi tông này chả bên ít xong bóng bởi thơ ca chấp bắt đầu. Bà lưu lô sơn này cả nhà là nơi dương cơ bông thơ ca chấp bắt đàn xoay đồ hai mà chắc tất bạc. Bà bạm bùn đô la được nông thang ngay ní vào cứ bán lê lê ô hô มาจ้าตกประประมุ่นมันละเด็กน้องทั้งไงตีประมุ่นคายประมุ่นบ่ชั้นนำปีปอนมาเพย์ในเยาวันสวายเราเคยให้บอดคือบ้านแต่เลเล่ตัวซับแต่เมียนบ้านเล็กโซนดับปีบอดใส่ซับดับประปีหนึ่งไก่ซับบอดเล่ตัวซับนี่จะเล่ตัวซับเราบอกบอมเพราะรื้อก็อย่างนั้นบอดอ๋อได้นะบอดมีทัศน์สกอตเต้อ๋อได้บอดสกอตจ้าแล้วบอมเพราะไอ้เป็นเจ้าได้เล่ตัวซับแต่เมียนสำนักบ้านชี้เนี่ยในของทุนนี้บันเทิงเต้จ้าบอดโซนดับปีใส่ซับ ดับเปิลกายกุลจ้าเราจะมาเล่นโกสำนักเตียงประมุ่ยตุ้งรวมมีเล็กจ้าสมบูรณ์ประมาณเจ๊เลยดับปีเลยดับเฮยใส่ประมุ่นจ้าอ๋อปอสตัวบ้านนี่คือเชื่อเรื่องอะไรกันแน่บ้าบนโต๊ะเด็กน้องทั้งไงตีประมุ่นคายประมุ่นจำนวนตกประประมุ่นมันละเด็กน้องชั้นนำปีปอนมาเผยบ้าอย่านำไม่เคยทานเด็กน้องบอกยิ่งมาดอสมแนงหายที่เจ้าทานลูกเนี่ยได้กับปูนแต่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 
bà đôi chỉ cao bằng phần bàn chân đẹp $80,000 bà ở khu vực châu Á các số mặt trận chung để cài đặt cho đầm miếng sầm nang để không thể để to hàng cầm càng nghe được bọc cầm ចាអរគុណក្នុងគណៈពាណិជ្ជកម្មវិធីទាំងមូលក៏ឈានចូលដល់ទីបញ្ចប់អរគុណលោកអ្នកសម្រាប់ការតាមដានទស្សនានៅក្នុងកម្មវិធីរបស់យើងហើយក៏ដូចជាការចូលរួមហើយកុំភ្លេចនៅក្នុងខែស្អែកកុំភ្លេចធ្វើការចូលរួមសរសេរសារលេខដល់ K ហើយផ្ញើទៅកាន់លេខ8333ឬមួយក៏អាចទូរស័ព្ទទៅលេខ8333ឲ្យបានកាន់តែច្រើនដើម្បីទទួលបានឱកាសឈ្នះទៅប្រាក់ក្នុងកម្មវិធីរបស់យើង អរគុណសម្រាប់ពេលនេះពីកម្មវិធីទាំងមូលក៏បានជួបដល់ទីបញ្ចប់ពីកម្មវិធីនឹងវិលត្រឡប់ជួបលោកអ្នកនៅក្នុងខែស្អែកជាបន្តទៀតសម្រាប់ពេលនេះយើងខ្ញុំទាំងបីនាក់ក៏ដូចជាសហការីផ្សាយទាំងអស់សូមអរគុណសូមជម្រាបលា អនុមោទនាពិធីបុណ្យភ្ជុំបិណ្ឌពី CBS សូមជូនពរប្រិយមិត្តទាំងអស់ជួបតែសំណាងល្អសុខភាពល្អគ្រួសារមានសុភមង្គលរកទ